ួស្តីបងប្រុសសុំតតាបងទៅណាឃើញតែតែឯងឯកតាប្រុសជីវ៉ាអបសក់គ្រីទេហេមានគូឬនៅស្រឡាញ់អូនទៅប្រុសស្នេហ៍តាំងពេលនៅទុំទេកុំឆ្លើយតែទេប្រប្រងឡើងស្ដីបងប្រុសសុំតតាបងទៅណាឃើញតែតែឯងឯកតាប្រុសជីវ៉ាអបសក់គ្រីទេហេមានគូឬនៅស្រឡាញ់អូនទៅប្រុសស្នេហ៍តាំងពេលអូននៅទុំនេះកុំឆ្លើយតែទេប្រប្រលឹងបដិញ្ញតនៅស្ងៀមសុំឆ្លើយប្រាប់គ្នាមកអូនត្រង់នេះក៏សខ្ញុំខកចិត្តអស់លែងស្ដីរូបរាងសែងស្រស់ប្រាំប្រៃមិនគួរចង់រៃទៅជាក៏មិនគួរចង់រៃទៅជាក៏ឧបត្ថម្ភធំដោយក្រុមហ៊ុនជីបម៉ុងគ្រុបសហការឧបត្ថម្ភដោយបុរីលេងណាវត្រាជាងស៊ីមីញូស៊ីកសេនធ័រនាំជួបផ្ដាច់មុខម៉ាកយ៉ាម៉ាហានិងម៉ាកល្បីល្បីលំដាប់ថ្នាក់ពិភពលោកជាច្រើនទៀតផលិតផលសុទ្ធតម្លៃសមរម្យការទទួលខុសត្រូវខ្ពស់ជាងស៊ីមីញូស៊ីកសេនធ័រ